បរស់ម្នាក់ត្រូវបានគ្រួសារធ្វើបនសពរួយរាល់៤ថ្ងៃស្រាប់តែបញ្ឆោតមុខធ្វើឲ្យអ្នកភូមិស្រឡាំងកាំងបរស់ម្នាក់ដែលគេគិតថាបានស្លាប់បែត ជានៅមានរស់រៀនមានជីវិតបន្តពីវិធីបនសពគាត់ធ្វើរួចរាល់បាន4ថ្ងៃជាហេតុបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ប្រពន្ធរបស់គាត់ដែលបានបញ្ចុះសាក់សពមិនស្គល់អត្តសញ្ញាណមេញដែរមិនមែនជាប្តីរបស់ខ្លួនតាមប្រពន្ធពរមានមួយបានឲ្យដឹងថាដំបងឡាយប្រពន្ធដែលរស់នៅក្នុងសង្កាត់ El Camaron នៅក្នុងទីក្រុង San Petrosula នៃ ប្រទេស Honduras បានចំណាយពេលជាច្រើនថ្ងៃដើម្បីស្វែងរកប្តីរបស់គាត់ដែលមានឈ្មោះខៃជីឡូអាយុ65ឆ្នាំដែលមិនເຄີញត្រឡប់មកផ្ទះវិញការពីថ្ងៃពុ គន្លងទៅអ្នកស្រីបានយកឯកសារបញ្ជាក់ពីអត្តសញ្ញាណរបស់ប្តីទៅសាកសួរនៅឯមន្ទីរពេទ្យនៅក្នុងដំណបាត់មួយហើយពេលនោះបុគ្គលិកបានប្រាប់ថាប្តីរបស់គាត់បានស្លាប់ដោយសារជំងឺ COVID-19 ថ្មីនេះបន្ទាប់មកប្រពន្ធត្រូវបានកេធារីកាថាបានស្គាល់សាកសពបារោះនោះដែលកំពុងស្ថិតនៅគន្លែងដាក់សពក្នុងមន្ទីរពេទ្យមួយគន្លែងមុនពេលគេយកសាកសព នោ so ះទៅបួជាបន្តមកទៀតអ្នកស្រីបានជួលឲ្យគេដឹកសាក់សពនោះទៅកាន់ភូមិជនបទរបស់អ្នកស្រីមួយស្ថិតនៅភូមិខាងលិចនៃតំបន់ Saint Nicolas នៅក្នុងទីក្រុង Capen ដែលមានចម្ងាយប្រមាណជា50គីឡូម៉ែត្រពីមន្ទីរពេទ្យនិងបានរៀបចំធ្វើពិធីបွန်សពដោយចំណាយអស់ប្រាក់ជាង400ដុល្លារអមេរិកយ៉ាងណាមិញបន្ទាប់ពីពិធីបွန်សពកណ្ដងផតេះបាន4ថ្ងៃស្រាប់ពេលដែលអ្នកស្រីនៅបន្តកាត់ ຕົກនៅឡើយស្រាប់តែលោកជូលោបានត្រឡប់មកដល់ផ្ទះវិញបន្ទាប់ពីគាត់ត្រូវបានគេរកឃើញថាបានរងរបួសដោយសារដួលនៅឯវាលស្មៃមួយកន្លែងហើយគាត់ត្រូវបានស្នាក់នៅទីនោះដោយគ្មានអាហារហូបចុកអររយៈពេលជាច្រើនថ្ងៃក្រៅមានការភន់ចរឡំបែបនេះប្រព័ន្ធ បានປັບអ្នកកសែតនៅក្នុងស្រុកមួយថាបរោះដែលສ្លាប់នោះគឺមិនមែនជាប្តីរបស់ខ្ញុំទេເພາະឥឡូវນີ້ប្តីរបស់ខ្ញុំបានត្រឡប់មកផ្ទះវិញហើយប្រពន្ធបន្តថាខ្ញុំចង់ឲ្យຄັງមន្តີពេទ្យສອງກາຈំណាយមកខ្ញុំវិញຄ្លាសເພາະពួកគេបានប្រ�្កល់ຊະສັບ នរណាមេញដែលខ្ញុំមិនស្គាល់អញ្ញាធរនៅនឹងកន្លែងសាក់សពគួរតែពិនិត្យឲ្យបានត្រឹមត្រូវដើម្បីមូលថាសាក់សពនោះជាប្តីរបស់ខ្ញុំឬអត់ដើម្បីទទួលបានប្រូមីមផ្សេងៗថ្មីៗសូមប្រមជ្ចចុច subscribe ឬជាវនឹងរូបគណ្ដឹងអរគុណសូមជម្រាបលា